ណែនាំពីសហព័ន្ធកីឡាអន្តរជាតិនិងអ្នកសិក្សាស្រាវជ្រាវពីអាកប្បកិរិយាឬការប្រព្រឹត្តរបស់យុវជននៅក្នុងថ្ងៃនៃក្តីស្រឡាញ់14កុម្ភៈមើលឃើញថាយុវជនភាគច្រើនបានយល់ពីអត្ថន័យបុណ្យនៃក្តីស្រឡាញ់ហើយនឹងអនុវត្តបានត្រឹមត្រូវនៅក្នុងថ្ងៃនេះដែលខុសប្លែកកាលពីដប់ឆ្នាំមុន បាទទោះជាយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលមើលឃើញពីចំណុចមួយចំនួនដែលត្រូវធ្វើហើយនឹងកែលម្អដើម្បីធានាសុខភាពសម្រាប់យុវតីនៅថ្ងៃបុណ្យមួយនេះចាត់សូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកត្រីសុជីវីជំនាញព័ត៌មាននេះអ្នកសិក្សាពីទំនោរនឹងការប្រព្រឹត្តរបស់យុវជននៅថ្ងៃបុណ្យនៃក្តីស្រឡាញ់លោកតុងសុប្រាជលើកឡើងថាមកដល់ពេលនេះគឺមានភាពផ្ទុយគ្នាស្រឡះរវាងអរិយាប័ត្ររបស់យុវវ័យកាលពីដប់ឆ្នាំមុ
ទំនោររបស់ពួកគេក៏ផ្លាស់ប្ដូរមកធ្វើសកម្មភាពបែបសាមញ្ញៗដើម្បីបង្ហាញពីក្តីស្រឡាញ់ជាជាសកម្មភាពដែលមានបំណងទៅរកការចង់រួមភេទលោកសុប្រាជ្ញមើលឃើញទៀតថាមានយុវវ័យជាច្រើនបានងាកមកធ្វើសកម្មភាពផ្សេងផ្សេងជាច្រើននៅទីសាធារណៈដែលមិនមែនជាទីស្ងាត់កំបាំងដូចពេលមុនទៀតឡើយហាក់បីដូចជាយល់ដឹងច្រើនតិចតួចបំផុតនៅការទិញផ្កាការស្រឡាញ់គ្នាហាក់បីដូចជារបៀបជា romantic ច្រើនជាងការដែលឈូឆឈួច្បល់ហោទស្សនៈរកអូខេកំសាន្តឬមួយក៏ទ្រកន្លែងដូចនៅបាក់ខែងមានផ្ទះតូចតូចសម្រាប់គ្នាពីរនាក់អីចឹងទៅអាហ្នឹងមូលដ្ឋានទៅលើការស្រាវជ្រាវគឺគាត់ចង់ទៅមើលកុនគាត់ទៅមើលកុនឥឡូវហ្នឹងចង់ 50% ទៅហើយគូសង្សាររបស់គាត់មិត្តស្រីរបស់គាត់ឬមួយក៏ជាមួយមិត្តភក្តិរបស់គាត់ហើយទៅពេលត្រឡប់មកវិញយើងសួរគាត់ថាតើយើងធ្វើអីទៀតគាត់ធ្វើអីគេគាត់ថាគាត់ចង់ទៅញ៉ាំអីជាមួយមិត្តភក្តិមិនខុសគ្នានេះដែរយុវតីម្នាក់កញ្ញាអ້ອຍម៉ារីនីដែលធ្វើការងារនៅអង្គការមិនមែនរដ្ឋាភិបាលលើកឡើងថាមកដល់ពេលនេះគឺមានភាពខុសប្លែកគ្នាបើប្រៀបធៀបទៅនឹងប៉ុន្មានឆ្នាំមុនចំពោះការប្រព្រឹត្តរបស់ក្រុមយុវវ័យនៅក្នុងថ្ងៃ14ខែកុម្ភៈកញ្ញាបន្តថាពីមុនរាល់ការប្រព្រឹត្តរបស់យុវវ័យនៅក្នុងថ្ងៃនេះគឺភាគច្រើនតាក់ទងទៅនឹងស្នេហារវាងយុវជននិងយុវតីដែលនាំទៅដល់ការរួមភេទដើម្បីបង្ហាញពីក្តីស្រឡាញ់ដែលជាការយល់ខុសពីអត្តន័យនៃបុណ្យនេះមកដល់ពេលនេះយុវជនមានសកម្មភាពផ្សេងៗដែលបង្ហាញពីក្តីស្រឡាញ់របស់ពួកគេជាទូទៅមិនចំពោះតែរឿងស្នេហានិងការរួមភេទតទៅទៀតនោះឡើយកញ្ញាអ້ອຍម៉ារីនីមើលឃើញថាការផ្លាស់ប្ដូរនេះមានកត្តាសំខាន់ពីរគឺការអប់រំនិងការចាត់វិធានការរបស់អាជ្ញាធរពាក់ព័ន្ធហើយការអប់រំកន្លែងនេះខ្ញុំមិននិយាយតែក្នុងប្រព័ន្ធនេះគឺការអប់រំទាំងក្រៅប្រព័ន្ធដូចជាប្រព័ន្ធផ្សព្វផ្សាយដូចជាអីហ្នឹងអាហ្នឹងក៏ជាការអប់រំមួយដែរតែការអប់រំបែបក្រៅប្រព័ន្ធអញ្ចឹងមួយវិញទៀតតកតងជាមួយនឹងចំណាត់ការអ្នកដែលគាត់មានចង់និយាយថាអ្នកដែលភាគីពាក់ព័ន្ធណាចំណាត់ការរបស់គាត់ហ្នឹងក៏សំខាន់ដែរបើសិនបើគាត់នៅស្ងៀមស្ងៀមអត់និយាយខ្ញុំសង្កេតឃើញថាអចលនាហ្នឹងគឺនៅតែវាផុសផុលហើយបំលែងរឿងហ្នឹងទៅជាការខុសឆ្គងអីអញ្ចឹងណាអញ្ចឹងចំណាត់ការដូចជាខាងក្រសួងអប់រំឬក៏ក្រសួងព័ត៌មានអីហ្នឹងគាត់ធ្វើការហាមឃាត់ឬក៏ហាមប្រាមអីអញ្ចឹងផ្សេងផ្សេងខ្ញុំសង្កេតឃើញថាសន្ទុះក្រោយក្រោយមកហ្នឹងគឺមានភាពប្រសើរមែនតើជារៀងរាល់ឆ្នាំក្រសួងអប់រំតែងចេញវិធានការអប់រំតាមសាលានិងអាណាព្យាបាលសិស្សជាពិសេសគឺក្រុមសិស្សសាលាដែលកំពុងរៀននៅវិទ្យាល័យកុំឲ្យមានការយល់ខុសអនុវត្តខុសចំពោះថ្ងៃបុណ្យ14កុម្ភៈមិនខុសគ្នាពីរៀងរាល់ឆ្នាំដែរក្រសួងអប់រំបានចេញសេចក្តីណែនាំទៅបណ្ដាគ្រឹះស្ថានអប់រំទាំងអស់ឲ្យយកចិត្តទុកដាក់អប់រំណែនាំសិស្សកុំឲ្យយល់ខុសពីអត្តន័យនៃថ្ងៃបុណ្យនេះពង្រឹងការអនុវត្តវិន័យឲ្យបានម៉ឺងម៉ាត់តាមដានវត្តមានសិស្សជាប្រចាំជំរុញសកម្មភាពមិត្តអប់រំមិត្តមានទំនាក់ទំនងជិតស្និទ្ធជាមួយអាណាព្យាបាលនិងសហគមន៍តាក់ទងនឹងសកម្មភាពមិនប្រក្រតីរបស់សិស្សដើម្បីទប់ស្កាត់និងកែលម្អទាន់ពេលវេលាចំណែកក្រសួងកិច្ចការនារីក៏បានចេញសេចក្តីអំពាវនាវទៅដល់យុវវ័យកុំឲ្យយកថ្ងៃបុណ្យនៃក្តីស្រឡាញ់ទៅប្រព្រឹត្តសកម្មភាពដែលប្រឆាំងពីសីលធម៌ធ្វើឲ្យប៉ះពាល់ដល់ប្រពៃណីនិងទំនៀមទម្លាប់ល្អរបស់ខ្មែរក្រសួងដដែលនេះអំពាវនាវឲ្យពលរដ្ឋគ្រប់រូបជាពិសេសយុវវ័យពិចារណាធ្វើអ្វីៗសម្រាប់ខ្លួនឯងក្រុមគ្រួសារដោយការផ្ដល់តម្លៃឲ្យគ្នាចែករំលែកក្តីស្រឡាញ់ការដឹងគុណនិងថ្លៃថ្នូរលើសពីនេះក៏បានផ្ដែផ្ដាំទៅអាណាព្យាបាលឲ្យយកចិត្តទុកដាក់ក្រានរំលឹកណែនាំដល់បងប្អូនកូនចៅចូលរួមរក្សាទំនៀមទម្លាប់ល្អរបស់ខ្មែរក្រៅពីនេះក្រសួងកិច្ចការនារីក៏បានធ្វើយុទ្ធនាការផ្សព្វផ្សាយតាម Facebook ពីអត្តន័យនៃថ្ងៃទី14ខែកុម្ភៈទៅក្រុមយុវវ័យដោយបង្ហោះសាររូបភាពនិងកំណាប់អប់រំជាដើមលោកតុងសុប្រាជ្ញមើលឃើញទៀតថាការផ្លាស់ប្ដូរអេរយាបតរបស់យុវវ័យនៅពេលនេះក៏មានចំណែកនៃការធ្លាក់ចុះឥទ្ធិពលពីការប្រព្រឹត្តរបស់យុវវ័យនៅក្នុងប្រទេសថៃ
ដោយសារទំនោរនៃការប្រព្រឹត្តខុសឆ្គងនៅក្នុងថ្ងៃបុណ្យនៃក្តីស្រឡាញ់របស់យុវវ័យថៃនោះក៏មានការធ្លាក់ចុះដែរបើទោះជាមានការលើកឡើងពីភាពប្រសើរឡើងចំពោះការអនុវត្តនៅថ្ងៃបុណ្យក្តីស្រឡាញ់នេះទាំងអ្នកស្រាវជ្រាវនិងមន្ត្រីសង្គមស៊ីវិលនៅមើលឃើញថាមានចំណុចដែលគួរតែកែលម្អបន្ថែមលោកតុងសុប្រាយដែលជាទីប្រឹក្សាផ្នែកសុខភាពបន្តពូជផងនោះលើកឡើងថាភាគីពាក់ព័ន្ធគួរតែបង្កើតសកម្មភាពថ្មីៗផ្នែកសង្គមឲ្យបានច្រើនសម្រាប់យុវជនដើម្បីឲ្យពួកគេបានចូលរួមនិងងាកចេញពីសកម្មភាពដែលមានភាពខុសឆ្គងលើសពីនេះគឺត្រូវផ្តោតទៅលើការអប់រំផ្នែកសុខភាពបន្តពូជបន្ថែមទៀតដើម្បីធានាថាយុវតីនឹងមិនប្រឈមចំពោះការមានផ្ទៃពោះនៅវ័យក្មេងកាន់គឺចំណេះដឹងការយល់ដឹងពីសុខភាពបន្តពូជក៏ដូចជាការការពារជំងឺឆ្លងក៏ដូចជាការតំណាក់តំណងផ្លូវភេទការរួមភេទឬមួយក៏ការមានផ្ទៃពោះដែលចៃដន្យនឹងនៅមានកម្រិតនៅឡើយទេអញ្ចឹងចំណុចដែលសំខាន់គឺយើងត្រូវបង្ហាញយើងត្រូវបញ្ចូលយើងត្រូវតែបង្រៀនគាត់យើងត្រូវតែប្រាប់គាត់ឲ្យច្បាស់ពីបញ្ហាដែលពាក់ព័ន្ធអ្វីដែលកើតមានគាត់កាលឲ្យសម្រាប់គាត់នៅពេលអនាគតអញ្ចឹងណាស្របគ្នានេះដែរក្រុមអង្គការសង្គមស៊ីវិលក៏មានយុទ្ធនាការអប់រំយុវវ័យឲ្យយល់ដឹងពីការអនុវត្តត្រឹមត្រូវនិងមានសវត្ថិភាពក្នុងថ្ងៃបុណ្យនៃក្តីស្រឡាញ់ទំព័រ Facebook ដែលមានឈ្មោះថាយុទ្ធនាការទីក្រុងសុវត្ថិភាពសម្រាប់ស្ត្រីបានផ្សព្វផ្សាយវីដេអូខ្លីមួយដើម្បីអប់រំទាក់ទិននឹងសុវត្ថិភាពស្ត្រីនៅក្នុងថ្ងៃបុណ្យនៃក្តីស្រឡាញ់ប្រធានបទនៃវីដេអូខ្លីនោះគឺជាការប្រពៃទិវាក្តីស្រឡាញ់ប្រកបដោយសុវត្ថិភាពដែលផ្តោតលើពាក្យថាស្នេហាជាការគោរពមន្ត្រីសម្របសម្រួលយុទ្ធនាការនៃអង្គការ Action Aid អ្នកស្រីអ៊ូសុភារីដែលបានសម្របសម្រួលផលិតវីដេអូខ្លីនោះមានប្រសាសន៍ថានៅពេលដែលយុវវ័យយល់ដឹងពីការប្រព្រឹត្តត្រឹមត្រូវគឺពួកគេអាចនឹងចូលរួមទៅដល់ការកាត់បន្ថយអំពើហិង្សាលើស្ត្រីជាពិសេសការរំលោភបំពានផ្លូវភេទលើស្ត្រីនិងក្មេងស្រីអំពើហិង្សាទៅលើស្ត្រីគឺអាចលុបបំបាត់បាននៅពេលដែលបរិសុទ្ធក៏ផ្លាស់ប្ដូរអេរីយ៉ាបតអញ្ចឹងនៅពេលដែលបរិសុទ្ធហ្នឹងយល់អំពីតំណងស្នេហាដែលមានការគោរពហ្នឹងគឺគាត់នឹងលែងប្រព្រឹត្តអំពើមួយដែលគេហៅថាជាការបៀតបៀនឬជាការរំលោភបំពានអីហ្នឹងហើយបើសិនជាមានអ្នកដែលធ្វើហ្នឹងគឺថាសង្គមហ្នឹងมันត្រូវតំណែងកំហុសឬក៏បន្ទោសខាងស្រីថាមកពីខាងស្រីហ្នឹងឯងទៅធ្វើឲ្យមានអំពើហ្នឹងកើតឡើងគឺត្រូវធ្វើយ៉ាងម៉េចឲ្យខាងបរិសុទ្ធដែលគាត់ប្រព្រឹត្តហ្នឹងឯងទទួលខុសត្រូវនៅទាំងវើដែលខ្លួនបានធ្វើទៅចំពោះមុខច្បាប់តែកតិននឹងការអប់រំអំពីអត្តន័យនៃថ្ងៃបុណ្យក្តីស្រឡាញ់នេះដែរក្រសួងវប្បធម៌និងវិចិត្រសិល្បៈកាលពីថ្ងៃទី10ខែកុម្ភៈបានចេញការអំពាវនាវមួយដោយបានដាស់តឿនឲ្យយុវវ័យស្វែងយល់ពីទិវានៃក្តីស្រឡាញ់នេះថាជាការកំណត់របស់គ្រឹះសាសនិកជនហើយទិវានេះបានជ្រៀតចូលនៅក្នុងសង្គមជាតិខ្មែរជាពិសេសស្រទាប់យុវជនជាមួយគ្នានេះយុវជនគួរតែស្វែងយល់ឲ្យបានច្បាស់ពីវប្បធម៌ប្រពៃណីរបស់ខ្លួនរួមនឹងខ្លឹមសារឥទ្ធិពលពីវប្បធម៌និងទំនៀមទម្លាប់ពីខាងក្រៅដើម្បីបន្សីចូលទៅក្នុងអរិយបទនិងបរិបទសង្គមរបស់ខ្លួនចាននេះខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានាធិបតី Washington